បាទអញ្ចឹងបន្ទាប់ពីយើងធ្វើការសិក្សាចប់នៅមេរៀនទី1ហើយអញ្ចឹងយើងនឹងបន្តចូលដល់មេរៀនទី2បាទចឹងនៅក្នុងវីដេអូនេះលោកគ្រូគ្រាន់តែបង្ហាញទាក់ទងទៅនឹងមាតិកានៃមេរៀនទី2ដែលយើងត្រូវធ្វើការសិក្សាទេបាទចឹងមេរៀនទី2គឺយើងនឹងធ្វើការសិក្សាទាក់ទងទៅនឹងការប្រើប្រាស់នៅកូនកណ្ដុរយើងហៅថា mouse ហើយនឹងក្តារចុចយើងហៅថា keyboard ចឹងនៅក្នុងមេរៀនទី2នេះគឺយើងធ្វើការសិក្សាចំនួន4ចំណុចធំធំចំណុចទី1គឺទាក់ទងទៅនឹងរបៀបប្រើប្រាស់ mouse បាទយើងដឹងហើយ mouse គឺជាកូនកណ្ដុរដែលយើងប្រើសម្រាប់ធ្វើការបញ្ជាឬក៏បញ្ចូលទិន្នន័យចូលទៅក្នុងកុំព្យូទ័រចំណុចទី2ទាក់ទងទៅនឹងរបៀបប្រើប្រាស់នៅ keyboard បាទ keyboard ឬយើងហៅថាក្តារចុចប្រើសម្រាប់ការបញ្ជាឬបញ្ចូលទិន្នន័យចូលទៅក្នុងកុំព្យូទ័រដែរបាទបាទហើយទាក់ទងទៅនឹងក្តារចុចនេះគឺយើងបានបែងចែកជាផ្នែកបាទជាងយើងបែងចែកជា5ផ្នែកដែលផ្នែកទី1យើងហៅថា function key ឬក៏ហៅថាផ្នែកមុខងារពិសេសទី2គឺផ្នែក typewriter key ផ្នែកវាក្យអក្សរហើយទី3គឺ special key ផ្នែកបញ្ជាពិសេសទី4គឺ cursor key ផ្នែកបញ្ជាទិសដៅ cursor ហើយនិងទី5គឺ numeric keypad គឺផ្នែកលេខសម្រាប់ធ្វើការវាយបញ្ចូលលេខហើយចំណុចទី3គឺយើងនឹងមានសំណួរដើម្បីធ្វើការរំលឹកទាក់ទងទៅនឹងចំណុចដែលយើងបានធ្វើការសិក្សានៅក្នុងមេរៀនទី2ហើយទី4គឺយើងធ្វើការឆ្លើយឆ្លើយនៅសំណួរនៅចំណុចទី3នេះបាទអញ្ចឹងនៅវីដេអូក្រោយគឺយើងនឹងចាប់ផ្ដើមធ្វើការសិក្សាចូលដល់ចំណុចទី1ទាក់ទងទៅនឹងរបៀបប្រើប្រាស់ mouse បាទអញ្ចឹងចំពោះវីដេអូនេះគឺលោកគ្រូមានប៉ុណ្ណឹងបាទសូមអរគុណ។